Radio Free Asia. ប្រជាពលរដ្ឋចំនួន11នាក់ត្រូវបានចាប់ខ្លួនហើយផ្ទះជាង200ខ្នងត្រូវបានកំទេចដោយកងកម្លាំងចម្រុះដែលបានចុះរុះរើផ្ទះរបស់ប្រជាពលរដ្ឋប្រមាណ200គ្រួសារនៅតំបន់បូរីកេឡាក្នុងសង្កាត់វាលវងខណ្ឌ7មករារាជធានីភ្នំពេញកាលពីថ្ងៃទី3ខែមករាឆ្នាំ2012ប្រជាពលរដ្ឋ8នាក់ក្នុងចំណោមអ្នកដែលត្រូវគេចាប់ខ្លួនបានរងរបួសដោយការប៉ះទង្គិចគ្នាផងនិងដោយកងកម្លាំងអាជ្ញាធរវាយដំបន្ថែមផងកុមារាសុទ្ធចន្ទ្រាអាយុ13ឆ្នាំអះអាងថាកងកម្លាំងអាជ្ញាធរបានវាយរូបគេហើយចាប់រូបគេទៀតមុនដំបូងគេឲ្យខ្ញុំចោះខ្ចោះមកគេធាក់ខ្ញុំ5 6ជើងហើយគេដាក់ខ្ញុំមកអេកូមហើយដាក់មកកំភ្លើងទៀតហើយមកគេចាប់ខ្ញុំយកចូលខណ្ឌអ្នកស្រីវ៉ែនតាមអាយុ72ឆ្នាំមានប្រសាសន៍ថាគាត់មានសិទ្ធិគ្រប់គ្រាន់ជាម្ចាស់ផ្ទះប៉ុន្តែក្រុមហ៊ុននិងអាជ្ញាធរមិនបានគិតដល់សិទ្ធិរបស់គាត់នោះទេអ៊ុំពឹងតែផ្ទះប៉ុណ្ណឹងបើមិនឲ្យអ៊ុំទៀតអ៊ុំមិនដឹងសម្លាប់អ៊ុំនឹងចោះអ៊ុំមិនឆ្លាតឆ្លាតទេក្មួយប្រហើយក្មួយសម្លាប់អ៊ុំចោះនិស្សិតនាយទាហានសកម្មលោកវ៉ាពន្លកអាយុ26ឆ្នាំរៀបរាប់ថាគ្រួសាររបស់លោកដែលមានឪពុកជាយោធាបានរស់នៅក្នុងតំបន់បូរីកេឡាតាំងពីឆ្នាំ1998តែពេលនេះគ្រួសាររបស់លោកអស់ទីជំរកតទៅទៀតហើយហើយរូបលោកក៏ត្រូវចូលរោងការជាមួយនារីម្នាក់ដែលជាយោធាដូចគ្នានៅថ្ងៃទី5ខែមករាឆ្នាំ2012ខាងមុខនេះទៀតពួកខ្ញុំស្លាប់នៅទីនេះបរិកលាពួកខ្ញុំជាទាហានមកដល់ខ្ញុំការពារជាតិគឺនៅតែទាហានខ្ញុំតទៅពួកខ្ញុំទៀតហេតុអីក្រុមហ៊ុនមករុះទៀះខ្ញុំតែខ្ញុំនេះគឺខ្ញុំខំកសាងឡើងពីអ្នកឪពុកអង្គរខ្ញុំទាំងតស៊ូញើសឈាមខ្ញុំការពារថ្ងៃព្រះវិហារខ្ញុំទៅច្បាំងទៀតហេតុអីសំបីផ្ទះឲ្យពួកយោធាខ្ញុំដេកត្រង់សេខ្ញុំដេកចោលឲ្យតែម្ដាយឪពុកខ្ញុំមានផ្ទះដេកហេតុអីក៏ក្រុមហ៊ុនធ្វើបាបបំផ្លាញផ្ទះរបស់ខ្ញុំឲ្យអស់លីងខ្ញុំតស៊ូដើម្បីជាតិបានការអីសម្ដេចឲ្យខ្ញុំការពារជាតិដើម្បីការអីពីថៃមកអីឲ្យថៃមកវាយចូលដីខ្មែរហ្មងទៅបើប្លន់ចូលដីខ្មែរខ្មែរប្លន់នេះឯងចឹងអនុប្រធានផ្នែកស៊ើបអង្កេតនៃសមាគមអាត់ហុកការពារសិទ្ធិមនុស្សលោកច័ន្ទសុវេតហៅសកម្មភាពរុះរើនេះថាជាការបណ្ដេញប្រជាពលរដ្ឋតំបន់បូរីកេឡាចេញពីលំនៅឋានរបស់ពួកគាត់ហើយលោកថាចំណាត់ការបែបនេះមិនគួរត្រូវបានគេយកមកអនុវត្តនៅក្នុងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនោះទេមានទេមកជួបបាយនៃការដោះស្រាយតស៊ូកន្លងផុតមករបស់ប្រជាពលរដ្ឋនោះការដោះស្រាយជូនប្រជាពលរដ្ឋគឺមិនមានទេគឺមានតែអង្គើហឹង្សាទៅវិញទៅមកតាំងពីយូរមកហើយចាប់ផ្ដើមតាំងពីប្រជាពលរដ្ឋដឹងខ្លួនថាខ្លួនមិនបានទទួលនៅសំណងធម្មរម្យក្រុមហ៊ុនផានីមិចបានទទួលសិទ្ធិពីរដ្ឋាភិបាលដើម្បីអភិវឌ្ឍនៅនឹងកន្លែងក្នុងតំបន់បូរីកេឡាដោយមានលក្ខខណ្ឌត្រូវសង់អគារចំនួន10ជាធ្នូសម្រាប់ឲ្យប្រជាពលរដ្ឋតំបន់បូរីកេឡារស់នៅប៉ុន្តែក្រុមហ៊ុនផានីមិចទើបសង់អគារបានចំនួន8ប៉ុណ្ណោះហើយអគារនីមួយៗអាចទទួលប្រជាពលរដ្ឋបានចំនួន174គ្រួសារក្រុមអ្នកតាមដានបានឲ្យដឹងថាមានភាពមិនប្រក្រតីជាច្រើនក្នុងការប្រគល់ចំណាយផ្ទះឲ្យប្រជាពលរដ្ឋដោយប្រជាពលរដ្ឋមួយចំនួនត្រូវបានក្រុមហ៊ុនចរចាឲ្យទៅរស់នៅឯទួលសម្បូរក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោចម្ងាយជាង10គីឡូម៉ែត្រពីរាជធានីភ្នំពេញហើយមួយចំនួនទៀតឲ្យទៅរស់នៅភ្នំបាទក្នុងស្រុកពញាលឺខេត្តកណ្ដាលចម្ងាយជាង30គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយឡែកប្រជាពលរដ្ឋប្រមាណ200គ្រួសារមិនបានទទួលសំណងសមរម្យពីក្រុមហ៊ុនឡើយខ្ញុំបាទអួនឈិន What you are Siri រាយការណ៍ពីរាជធានីភ្នំពេញ